ឬសក់ទៅបងបាទថ្ងៃរួមម្ដងអានោះបងគឺឆៅនេះទីណាបងចេះមកលោកបងនេះគឺអានោះអមញ៉ាំបងខ្ញុំខំដែរដល់ខ្ញុំខំជួយខ្ញុំខំដែរ